បាទសូមអរគុណចាំឲ្យខំតែការវាគុំស្គាល់ជុំទៅអរគុណបាទThank you.
ឲ្យ30គុំជើងភ្នំស្រុកបាភ្នំខេត្តព្រៃវែងហើយនេះជាអំណោយទឹកចិត្តបន្តិចតួចនៃក្រុមម៉ូតូខ្ញុំបាទថ្ងៃនេះឥឡូវបានងងថាវការពោលងងថាវការបងប្អូនជួបដល់មកយើងទាំងអស់គ្នាហើយបានគាត់ទៅចាំពីគ្រួសារហើយក៏គុណដល់គ្រូគ្រូលីអង្គមេគុំឡានដែលបានចូលរួមក្នុងកម្មវិធីនេះបាទបាទសូមគុណហឺថ្ងៃនេះខ្ញុំបាទសូមថ្លែងអំណរគុណដល់គ្រូគ្រូទាំងអស់ដែលជាក្រុមម៉ូតូធំ SMZ បានស្រុកស្រួលមូលមតិគ្នាគឺបានមានជាអំណោយមានជាអំណោយគឺបានក្រុមមូលថាវិការនេះមានជាអំណោយមានអង្គមានវីមានត្រីឆោមានប្រេងឆាជាដើមនេះបានជួយឧបត្ថម្ភដល់លោកយាយណែលោកយាយចាស់ជរាគេក៏ពីទូតាមក្នុងភូមិ5ទាំង10នេះណាគឺខ្ញុំសូមថ្លែងអំណរគុណដល់ភូមិទាំងអស់ដែលមានចិត្តសប្បុរសធម៌ជួយដល់ក្រុមគ្រួសារទាំងប្រពៃទូតានេះអញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់ជួយជ្រោមផាត់ហើយសូមគោរពជូនពរគ្រួសារទាំងអស់សូមប្រកបទៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្រៀងជាតិឡើយហើយសូមសុខសប្បាយរកស៊ីមានបាន